លទ្ធភាពបង្កកំណត់របស់ប្រទេសចិនធ្លាក់ចុះដល់កម្រិតទាបបំផុតក្នុងឆ្នាំ2022កាសែត National Business Daily បានរាយការថាអត្រាលទ្ធភាពបង្កកំណត់របស់ប្រទេសចិនត្រូវបានគេបានប្រមាណថាបានធ្លាក់ចុះដល់កម្រិតទាបបំផុត6.09%សម្រាប់ស្ត្រីមេម៉ាយក្នុងឆ្នាំ2022ខណៈទួលរលេខនេះអាចធ្វើឲ្យអាညာធោកាន់តែឈឺក្បាលនៅពេលដែលពួកគេព្យាយាមជំរុញចំនួនកំណើតថ្មីរបស់ប្រទេស កាសាធារណៈលើបបានដឹងថាទូររ៉េលិក២មជ្ឈមណ្ឌលស្រាវជ្រាវចំនួនប្រជាជននឹងការអភិវឌ្ឍរបស់ប្រទេសចិនបានចាត់ទុកថាទូររ៉េលិកនេះជាកម្រិតមានកូនទាបបំផុតក្នុងចំណោមប្រទេសដែលមានប្រជាជនច្រើនជាង100លាននាក់អត្រាលទ្ធភាពបង្គោលកំណត់របស់ប្រទេសចិនស្ថិតនៅក្នុងកម្រិតទាបបំផុតមួយក្នុងពិភពលោកជាមួយនឹងប្រទេសកូរ៉េខាងត្បូងតៃវ៉ាន់ហុងកុងនិងសិង្ហបុរី ដើម្បីការប្រយុទ្ធបរមអំពីការថ្កោលទោសនៃចំនួនប្រជាជនលើកដំបងរបស់ប្រទេសចិនក្នុងរយៈពេល6ទសវត្សរ៍នឹងកំណត់ប្រជាជនវ័យចំណាស់យ៉ាងឆាប់រហ័សទីក្រុងប៉េកាំងកំពុងព្យាយាមจัดវិធានការបន្តដើម្បីលើកអត្រាកំណើតរួមទាំងការលើកទឹកចិត្តផ្នែកហេដ្ឋារចនាសម្ព័ន្ធនិងការកែលំអគន្លែងថែទាំគុមារលោកប្រធានាធិបតីស៊ីជីនពីងកាលពីខែឧសភាបានធ្វើជាអធិបតីក្នុងកិច្ចប្រជុំមួយដើម្បីសិក្សាពីប្រធានបទនេះ លើកពីនេះប្រតិជនបានអះអាងថាខ្លួននឹងផ្តោតលើការអប់រំវិជ្ជាជីវៈនិងបច្ចេកទេសដើម្បីកែលម្អគុណភាពប្រជាជននិងខិតខំរក្សាគម្រិតការមានកូនឲ្យនៅកម្រិតមធ្យមដើម្បីគ្រប់គ្រងដល់កំណើនសេដ្ឋកិច្ចនាពេលអនាគតការចំណាយលើការមើលថែកូនខ្ពស់ការលើកឡើង gender គម្រូរបែបប្រពៃណីលើស្ត្រីនិងការបញ្ឈប់អាជីពរបស់ពួកគេបានធ្វើឲ្យស្ត្រីជាច្រើនលែងចង់មានកូនច្រើនឬក៏មិនយកកូនតែម្ដង ក្នុងប្រមាណខែថ្មីថ្មីនេះអាជ្ញាធរបានបង្កើនវោហាសាស្តីពីការជែករំលែកកត្តាប៉ះពកិច្ចចិញ្ចឹមគូនប៉ុន្តែការឈប់សម្រាប់មិត្តភិមនៅតែមានកម្រិតនៅក្នុងខេត្តភៀចច្រើនសមាគមផែនការគ្រួសាររបស់ហុងកុងបានបង្ហាញនៅក្នុងការជិញផ្សាយដែលដលៃមួយទៀតថាចំនួនស្ត្រីគ្មានកូននៅក្នុងដំបន់រដ្ឋបាលពិសេសរបស់ជិនបានកើនឡើង twe ដងពី5ឆ្នាំមុន ដល់43.2%កាលពីឆ្នាំមុនភាគរយនៃគូស្វាមីភរិយាដែលមានកូនម្នាក់ឬពីរនាក់បាន plet ចុះប៉ុណ្ណេះខណៈដែលចំនួនគូនជាមជ្ឈុំសម្រាប់ស្ត្រីមេម៉ាយបាន plet ចុះពី1.3ក្នុងឆ្នាំ2017ដល់កម្រិតទាបបំផុតគឺ0.9កាលពីឆ្នាំមុននេះបើយោងតាមការស្ទង់មតិរបស់សមាគម